像塵沒掩蓋着前事，心鬼單是無言，流行亦沒辦法磨滅。層疊線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明又開始。給推敲，給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回來源中間，可分析去拆解，怎解釋理性共情之間。នៅពេលដែលខ្ញុំនិយាយជាមួយនឹង Mandy សុកគេក៏វិលមុខក្នុងត្រចៀកឬសម្ដីខ្ទរគេថាជាប្រធមមិនល្អលើកមុនមានអាការៈបែបហ្នឹងម៉ាក់ប៉ាគេក៏ស្លាប់ដូចនេះរឿងកន្លងផុតហើយកុំរំលឹកអេផលប្រយ័ត្នខ្ញុំដឹងថានាងគ្មានសាច់ញាតិនាងខ្លួនមួយនាងត្រូវចេះស្រឡាញ់ខ្លួនឯងអត់មាននិយាយអីទេមែនទេរបស់ពីរយ៉ាងប៉ះគ្នាមានការដោះដូរគ្នាជនល្មើសបានយករបស់ខ្លះទៅពេលតែមួយត្រូវបន្សល់ទុកស្នាមរហូតអ្នកស្លាប់និងស្រីម្នាក់ទៀតចូលទៅក្នុងសណ្ឋាគារជាមួយនឹងកូនក្តីរបស់អ្នកនៅក្នុងបន្ទប់ក្រៅពីអ៊ីចុងជៀននិងអ្នកស្លាប់នៅមានស្រីម្នាក់ទៀតអាចជាអ្នកទី4មើលតាមកន្សែងតកលើឥតខ្ញុំយល់ថាអ្នកទី4ទាត់កន្សែងយ៉ាងខ្លាំងមុនចេញពីបន្ទប់ហើយអ្នកទី4អ្នកថានឹងគឺជានរណាគេដែរទៅញូបន្ទប់608បាននិយាយថាម៉ោង6គេបានកំងហាពីព្រឹកជុំអញ្ញាអ្នកគ្រប់គ្រងបាទម៉ាដាមរំខានតែងបុគ្គលិកដែលយកអាហារពេលព្រឹកឲ្យភ្ញៀវបន្ទប់608ឈ្មោះអីទៅបាទម៉ាដាមខ្ញុំនឹងទៅមើលសិនអរគុណខ្ញុំចង់ត្រួតពិនិត្យកាមេរ៉ាសុវត្ថិភាពនៅ lobby និងផ្លូវចេញចូលតាំងពីយប់មិញនេះបាទខ្ញុំនឹងបញ្ញាប់ចាត់ការអរគុណម៉ាដាមតារាងធ្វើការរបស់វ៉ាងស៊ុនអានតាំងពីព្រឹកទាល់ចុះមកធ្វើការធម្មតាគេជាមនុស្សយ៉ាងម៉េចដែរធ្វើការល្អប៉ុន្តែចូលចិត្តលេងល្បែងណាស់ខែមិនគឺសុំបើកលុយមុនតែខ្ញុំមិនអោយនៅដាស់តឿនឲ្យគេឈប់លេងល្បែងថែមទៀតលោកនាងពងស៊ីញីអរគុណអ៊ីអូនេះជារបស់អ្នកណាជារបស់ខ្ញុំខាងជើងបញ្ញាប់ឆែកមើលហើយនឹងបញ្ញាប់បញ្ជូនទៅស្នងការផ្នែកផតតាំងទើបតែត្រួតពិនិត្យទេអរគុណបាទអាឡូគឺខ្ញុំម៉ាដាមមានកាយខាងឯងយ៉ាងម៉េចដែរមើលផតតាំងរួចនឹងបញ្ញាប់ទៅវិញរំខានឆែកប្រវត្តិមនុស្សម្នាក់អាចបន្តែងអ្នកទី4មែនទេមែនឈ្មោះវ៉ាងសុងអានខ្ញុំទៅរកគេហើយតែគេមិនលើកខ្ញុំឲ្យអាស៊ីងទៅរកគេនៅផ្ទះខ្ញុំបញ្ជូនសំណុំរឿងឲ្យឯងហើយមានរូបដែរបាទម៉ាដាមអូខេបាយបាយជប់ភ្លាមពីពលិរត់គេធ្វើខុសច្បាប់មែនទេខ្ញុំមិនអាចធ្វើខុសទេមិនឯងចឹងទេបានមកពីណាប្រាប់មកខ្ញុំមិនបានស្លាប់គេទេខ្ញុំគ្រាន់តែធ្វើវិលការ
ខ្ញុំមិនដឹងថាគេដេកលក់រហូតដល់ស្លាប់ទេខ្ញុំមិនដឹងថាគេស្លាប់ទេខ្ញុំគ្មានកំហុសទេជឿខ្ញុំទៅ បើចង់ឲ្យយើងជឿត្រូវនិយាយរឿងដែលកាត់ឡើងឲ្យលំអិតមក គឺព្រឹកមុនពេលចុះធ្វើការ ជប់សិនចុះធ្វើការម៉ោងប៉ុន្មាន ម៉ោង7កន្លះក្រោយពេលខ្ញុំយកអាហារឲ្យបន្ទប់លេខ608ខ្ញុំកាត់បន្ទប់លេខ607ដូច្នេះឃើញទ្វារមិនទាន់បិទជិនទើបខ្ញុំចូលទៅមើលទៅឃើញមានមនុស្សស្រីដេកដណ្ដប់ភួយដូចដេកលក់ស្រួលណាស់អញ្ចឹងខ្ញុំគិតថានាងប្រហែលជាស្វឹងខ្ញុំសម្លឹងមើលមានរបស់ឲ្យលួចទេខ្ញុំក៏ឃើញនាឡិកាដាំពេជ្រខ្ញុំចូលទៅមើលចិត្តដឹងថាមិនមែនជារបស់ខ្លាំងដឹងថាវាថ្លៃខ្លាំងណាស់ខ្ញុំក៏ប្រញាប់យកមកខ្ញុំប្រាប់ខ្លួនឯងថាដាច់ខានកុំឲ្យមានបន្សល់ទុកដានអ្វីអសោះ ឆ្លាតណាស់តើប៉ុន្តែនៅតែត្រូវចាប់បាន ពីម៉ោង3ដល់ម៉ោង5ពេលហ្នឹងលោកអ្នកឯណាហើយធ្វើអី ខ្ញុំលើកអាហាររួចម៉ោង2ជាងតែនៅក្នុងបន្ទប់លេងបៀជាមួយនឹងមិត្តភ័ក្តិខ្ញុំពួកយើងលេងរហូតដល់ម៉ោង7កន្លះក៏ចេញមកលើកអាហារម៉ាដាមបើមិនជឿខ្ញុំទេសួរមិត្តភ័ក្តិខ្ញុំទៅខ្ញុំមិនបានកក់នោះទេ លួចនាឡិកាឲ្យក៏ចុះធ្វើការអញ្ចឹង បាទ ចង់ធ្វើការឲ្យលោកតាណាខ្ញុំតែរត់លោកមិនលើកហើយមិនមកផ្ទះទៀត ខ្ញុំទៅដេកផ្ទះសង្សាររបស់ខ្ញុំនាងក៏ដឹងថាពេលខ្ញុំបិទទូរស័ព្ទខ្ញុំភ្ញាក់ឡើងក៏ទៅញ៉ាំបាយហើយខ្ញុំក៏ជួបលោកប៉ូលីសមិត្តភ័ក្តិខ្ញុំសង្សារខ្ញុំអះអាងបានខ្ញុំមិនកុហកលោកទេជឿខ្ញុំទៅណា យកអាហារទៅបន្ទប់608 607អត់បិទទ្វារមិនចម្លែកទេ ភ្ញៀវអាសាមកលេងសប្បាយទើបខ្ញុំមិនឆ្ងល់ជួនកាលអត់បិទទ្វារដូចជាបន្ទប់607យ៉ាងចឹង ព្រោះអី តែពេលម៉ោង2ខ្ញុំយកអាហារទៅជាន់ទី6ដើរកាត់បន្ទប់លេខ607មានស្រីម្នាក់បើកទ្វារចង់ចេញមកមានប្រុសម្នាក់ចាប់នាងចូលទៅវិញខ្ញុំឃើញពួកគេដូចជាកគុកកកាក់ណាខ្ញុំថាពួកគេលេងឆ្នាំហើយពួកគេបុកជាលេងយូរហើយមិនទៅដូច្នេះពេលព្រឹកមិនបិទទ្វារមិនចម្លែកទេមែនទេ ចាំបានដែរទេស្រីដែលចង់ចេញពីបន្ទប់នោះគឺជាគេមែនដែរទេ មែនគឺស្រីនេះ ចាំប្រុសម្នាក់នឹងបានទេ មិនបាច់ចាំទេគេគឺជាកូនប្រុសរបស់ក្រុមហ៊ុនហុងហៅធានគឺអ៊ីចុងជៀន ច្បាស់ហើយមែនទេ គេគឺជាភ្ញៀវប្រចាំនាំស្រីមកបើកបន្ទប់មិនសាមមុខនោះទេគេគុកកាក់មិនប្រយ័ត្នមិនឲ្យម៉ាដាមលោកប៉ូលីសលោកគិតមើលទៅអ៊ីចុងជៀនប្រហែលជាធ្វើឲ្យនាងស្លាប់ព្រោះគេលេងហួសហេតុ មិនស្រឡាញ់ខ្លួនឯងនាងធ្លាប់កិច្ចពីក្តីស្លាប់ហេតុអីបានជាមិនខ្លាចទេវតាធ្លាប់ឲ្យឱកាសនាងហើយមិនឲ្យឱកាសនាងទៀតទេហេតុអីបានជានាងមិនខ្លាចឬមួយការពិតនាងមិនចង់ស្លាប់តែត្រូវគេសម្លាប់នាងប្រាប់ខ្ញុំមកគេថាមនុស្សស្លាប់ពេលស្លាប់ហើយទម្ងន់នឹងស្រាលចុះ21ក្រាម21ក្រាមហ្នឹងគឺទម្ងន់របស់វិញ្ញាណពេលនេះនាងនៅក្បែរខ្ញុំទេតាមែនទេមានអីចង់ប្រាប់ខ្ញុំមានអីចង់ឲ្យខ្ញុំជួយហេតុអីនាងត្រូវស្លាប់បើនាងត្រូវគេសម្លាប់ខ្ញុំនឹងរកយុត្តិធម៌ឲ្យនាងរបស់ឯង អរគុណហើយរបាយការណ៍របស់ឯងរួចហើយរបាយការណ៍ផ្នែកផតតាំងក៏មកហើយតែយើងធ្វើអីមិនបានដដែល ព្រោះអីអ៊ីចុងជៀនមិនព្រមផ្ដល់ចម្លើយទេ គេថាត្រូវថតនិងស្កេនរាងកាយសិនគេពន្យាពេលនឹងហើយ ម្នាក់នេះគឺមានបញ្ហា ណែពួកឯងចាប់ចោលដែលលួចនាឡិកាបានហើយតាជួយអីមិនបានសោះអី នៅក្នុងរបាយការណ៍ច្បាប់នេះពេលស្លាប់ម៉ោង3ដល់ម៉ោង5រយៈពេលនេះបុគ្គលិកនេះលេងបៀនៅក្នុងបន្ទប់មានសាក្សីថាគេមិនមែនជាឃាតករទេ ស្របទៅអ្នកដែលគួរសង្ស័យគឺអ៊ីចុងជិន អេលៀងមិនណាជាស្រីដែលជាបន្ទប់ជាមួយនឹងអ៊ីចុងជៀនមែនទេ ឯងប្រហែលចំណាំគេបាន ថ្ងៃដែលអ៊ីជាលូរត់ទៅកណ្ដាលផ្លូវអ្នកទៅមន្ទីរពេទ្យគឺជាគេ ខ្ញុំមើលកាមេរ៉ានៅសន្តាគារឃើញគេយកចម្លែកដែលគេផ្ដល់មកអះអាងពីប្រភពរបស់គេរូបដែលបានពីកាមេរ៉ាលៀងមីណាអ៊ីជាលូអ៊ីចុងជៀននៅជាមួយគ្នាតែលៀងមីណាទៅវិញម៉ោង2កន្លះអ៊ីចុងជៀនមកវិញម៉ោង7ព្រឹក តាមដែលចាំបានអ៊ីចុងជៀន
កម្ពស់ប្រហែលជា1.80 ម៉ែត្រទម្ងន់ប្រហែលជា68ទៅ69គីឡូទម្ងន់គេធ្ងន់ណាស់ចំណែកលៀងមីណាកម្ពស់ប្រហែលជា1.70 ម៉ែត្រទម្ងន់ប្រហែលជា56គីឡូទម្ងន់រាងស្រាលរបែកការពិនិត្យសពពណ៌ទាំងសងខាងឃើញមានស្នាមច្បាច់យ៉ាងខ្លាំងអ្នកដែលធ្វើបែបនេះបានគឺអ៊ីចុងជៀនចំណែកម្នាក់ទៀតលៀងមីណាធ្វើមិនបាននេះច្បាស់ហើយថាអ៊ីចុងជៀនប្រាហឹង្សាឬអ៊ីជូលូនប្រកាសណាស់អ៊ីជូលូស្លាប់ព្រោះប្រើថ្នាំលើកំណត់ប៉ុន្តែអាចមិនមែនជាគេលេបខ្លួនឯងត្រូវអ៊ីចុងជៀនបង្ខំឲ្យលេបហើយអ៊ីចុងជៀនរកលែងបានហើយអញ្ចឹងឆាប់ទេមិនក៏ពួកគេមិនមកពិនិត្យទៀតគឺពួកគេពិនិត្យអស់ហើយលោកមកឈរធ្វើអីឆាប់ទៅទិញសម្បត្តិយន្តហោះឲ្យខ្ញុំមកទៅណាក៏បានដែរខ្ញុំប្រញាប់ចេញពីហុងកុងលោកអ៊ីលោកទៅណាមិនបានទេកងអក្រិតកម្មការលុនខាងលិចលិញជៀនពួកលោកមកធ្វើអីទៅខ្ញុំប្រាប់ហើយថាខ្ញុំមកពិនិត្យរាងកាយរបស់ខ្ញុំចាំមានកម្លាំងសិនចាំខ្ញុំសហការជាមួយនឹងពួកនាងអ្នកជំងឺសម្រាកសុំជើញចេញទៅលោកអ៊ីបើលោកឈឺសម្រាកនៅទីនេះមិនបានទេត្រូវសម្រាកនៅបន្ទប់ឃុំឃាំងទៅបានលោកនិយាយអីហ្នឹងលោកអ៊ីចុងជៀនលោកសម្រាប់អ៊ីជឺលូពេលនេះលោកត្រូវចាប់ខ្លួនលោកមិនចាំបាច់ត្រូវនិយាយសម្ដីរបស់លោកជាផុសតាំងនៅក្នុងតុលាការសូមបញ្ជាក់លោកត្រូវចាប់ខ្លួនឆាប់តាក់ទងទៅអីវ៉ាខ្ញុំសារភាពថាខ្ញុំនិង Apple ពួកយើងលេងថ្នាំយើងសប្បាយខ្លាំងណាស់ក៏គ្មានអីដែរខ្ញុំមិនដឹងថានាងស្លាប់ទេលោកកេងជាមួយគេតែមិនដឹងថាគេស្លាប់ទេខ្ញុំពិតជាមិនដឹងមែនតាមកាមេរ៉ារបស់សន្តាគារឃើញថាលោកចេញពីកន្លែងនឹងប្រហែលជាម៉ោង7ពីស្លាប់របស់អ៊ីជើលូម៉ោង3ដល់ម៉ោង5សញ្ញាដែលស្លាប់គឺគួតបែកពពុះមាត់ឈាមចេញតាមច្រមុះមុខក៏របួសលោកពិតជាមិនដឹងពិតមែនទេពេលកូនក្តីខ្ញុំមកវិញអ្នកស្លាប់ដេកនៅក្នុងភួយដណ្ដប់ចិនកូនក្តីខ្ញុំគិតថានាងដេកលក់ដែលនៅពេលហ្នឹងកូនក្តីខ្ញុំកំពុងសេព្រោះនៅចំហាយថ្នាំទើបមិនបានសង្កេតគិតថាអ្នកស្លាប់ដេកលក់ទើបមិនចង់រំខានបន្តមកបើកឡានចេញទៅក៏មានគ្រោះថ្នាក់នៅថ្ងៃកើតហេតុចូលសន្តាគារជាមួយលោកលៀងមីណាទៅណាអូលៀងមីណាមែនទេខ្ញុំមិនសិទ្ធស្នាជាមួយនាងទេគ្រាន់តែជាស្រី one night stand ទើបខ្ញុំមិនចាំពួកយើងសប្បាយហើយក៏ចែកផ្លូវគ្នាទៅអូមែនហើយថ្ងៃហ្នឹងនាងក៏នៅនាងជាអ្នកសម្លាប់ Apple ដឹងពួកគេនឹងស៊ើបថាអ្នកណាជាអ្នកសម្លាប់លោកបំពេញតួនាទីពលរដ្ឋល្អទៅផ្ដល់សំណុំរឿងទៅមន្ត្រីពួកលោកសួរច្រើនហើយកូនក្តីខ្ញុំឈឺគេត្រូវការសម្រាកបានសម្រាប់ទីនេះទៅយើងតាក់ទងផ្នែកកសលវិច័យយកផុសតាំងពីខ្លួនលោកហើយយកផុសតាំងស្អីទៅខ្ញុំមានសិទ្ធិបដិសេធទេសុំទោសលោកជាជនជាប់សង្ស័យគ្មានសិទ្ធិទេវិនលោកតាទៅទទួលកូនណាយ៉ាងម៉េចហត់ទេមិនសប្បាយចិត្តសោះក្មេងល្ងងថ្ងៃក្រោយកូននិយាយជាមួយបងប្រុសបងស្រីបានតាមែនទេវិនម៉ាក់ធ្វើការសិនណាទៅផ្ទះចាំនិយាយគ្នាបាយហើយអីវ៉ាហើយមកយកផោះតាំងកូនក្តីរបស់ខ្ញុំម៉ែឯងជាមេធាវីអ៊ីចុងជៀននេះមែនលើកនេះធ្វើជួយគេតវ៉ាក្តីលំបាកតិចហើយរឿងនេះឯងកុំបារម្ភអីខ្ញុំជឿជាក់លើខ្លួនឯងជឿថាគេមិនមែនជាឃាតករឯងមិនគួរសួរសំណួរបែបនេះទេខ្ញុំយល់ឯងជាពេទ្យកសលវិច័យមិនមែនជាអ្នកច្បាប់ខ្ញុំជាមេធាវីខ្ញុំជឿថាកូនក្តីរបស់ខ្ញុំបរិសុទ្ធខ្ញុំដឹងត្រឹមតែថាមានស្រីត្រូវគេសម្លាប់នាងអាយុនៅតិចគឺនៅស្ទើរភ្លើងណាស់ស្រីនេះគេប្រើថ្នាំញៀនគេធ្វើខ្លួនឯងរឿងនេះបន្ទោសអ្នកណាមិនបានទេត្រូវបន្ទោសឪពុកម្ដាយដែលមិនបដិសេធគេជាក្មេងកំព្រាខ្លួនមួយឪពុកម្ដាយស្លាប់តាំងពីគេនៅក្មេងខ្ញុំគិតថាឯងក៏ជាម្ដាយឯងមិនគួរសរុបចេញមកបែបនេះទេឃើញក្តីបែបនេះខ្ញុំជាម្ដាយកាន់តែប្រាប់ខ្លួនឯងត្រូវបដៅកូនឲ្យបានល្អម្យ៉ាងទៀតច្បាប់មានគោលសំខាន់មួយខហៅថាសន្និដ្ឋានមិនខុសគឺសំដៅលើមនុស្សម្នាក់មុនតុលាការកាត់ក្តីថាគេខុសគេគឺមិនខុសបើផ្នែកប្តឹងមិនអាចរកផុសតាងអះអាងថាគេខុសម្នាក់នេះគឺមិនខុសឯងសំដៅលើការគ្មានផុសតាងគ្រប់គ្រាន់មែនទេតែខ្ញុំជឿថាបើម្នាក់នេះធ្វើខុសច្បាប់គេត្រូវតែបន្សល់ទុកដែនដែលជាផុសតាងខ្ញុំជឿលើវិទ្យាសាស្ត្រជឿថាគ្រប់យ៉ាងនៅក្រោមច្បាប់ដុកទ័រចុងសុំទោសខ្ញុំមកយឺតលេងរំខានហើយទៅជួបកូនក្តីសិនអូខេ
ក្រោយពីចេញពីសន្តាគារលោកលាងដៃទៀតខ្ញុំមានអបតហេតុប៉ូលីសឲ្យខ្ញុំទៅពិនិត្យទឹកនោមលោកគិតមើលទៅកូនក្មេងក៏ដឹងថាពេលចេញពីបន្ទប់ទឹកត្រូវលាងដៃដែរខ្ញុំជាមនុស្សមានការសិក្សាកូនក្មេងក៏ដឹងថាត្រូវស្រឡាញ់ជីវិតជារបស់សំខាន់អ្នកខ្លះមានការសិក្សាខ្ពស់តែទង្វើអន់ជាងកូនក្មេង នាងថាឲ្យណាខ្ញុំធ្វើខុសត្រង់ណាហើយនាង ខ្ញុំសំដៅលើលោកអីលាតដៃទាំងសងខាងមកតទៅពិនិត្យរាងកាយក្នុងពេល24ម៉ោងលោកមានភេទសម្ព័ន្ធទេខ្ញុំមិនចាំបាច់ពិនិត្យទេគេនៅជាមួយខ្ញុំក្នុងបន្ទប់មុខជាមិនទៅអង្គុយមើលមុខគ្នាទេតែគេមុខជាស្មានម្ដងថាខ្លួនឯងត្រូវស្លាប់ នាងនិយាយឆ្អែតហើយនៅស្លោជេរខ្ញុំរហូតគិតថាខ្ញុំជាឃាតករ លោកបានធ្វើអ្វីលោកដឹងច្បាស់ ស្រីនឹងលាបថ្នាំស្លាប់ខ្លួនឯងទេលេងច្រើនដូចខ្លាចមិនឆ្អែតដូច្នេះហើយគេសប្បាយរហូតដល់ស្លាប់គេស្លាប់ដោយមានក្តីសុខបំផុត មេតាផ្ដោះកិត្តិយសឲ្យអ្នកស្លាប់ផង ហើយនាងផ្ដោះកិត្តិយសឲ្យអ្នករស់ទេដឹងទេថាខ្ញុំជាកូនអ្នកណា លោកជាជនជាប់ការសង្ស័យប៉ាម៉ាក់លោកអ្នកមានក៏គ្មានប្រយោជន៍លោកធ្វើខុសច្បាប់លោកក៏ត្រូវទទួលទោសលោកជាអ្នកណាខ្ញុំមិនខ្វល់នោះទេ អ៊ីវ៉ាគេនិយាយបែបនេះខ្ញុំប្តឹងគេបានទេ អ្នកដែលបរិសុទ្ធមិនចាំបាច់បកស្រាយកុំខឹងនឹងរឿងដែលមិនមែនជាការពិតមែនទេ មែន តែដុកទ័រចុងត្រូវប្រយ័ត្នរឿងសម្ដីជួយនិយាយឲ្យតិចបំពេញតួនាទីពេទ្យកសលវិច័យឲ្យបានល្អ ស្រាត់ខោ ថាម៉េច ខ្ញុំត្រូវបំពេញតួនាទីពេទ្យកសលវិច័យលោកត្រូវស្រាត់ខោពិនិត្យ គ្រប់គ្នាមើលរូប05ដល់រូប015តាមការពិនិត្យសពអះអាងថាអ៊ីជាលូនិងអ៊ីចុងជៀនមានភេទសម្ព័ន្ធគ្នាស្នាមខ្វាច់នៅលើខ្លួនអ៊ីចុងជៀនបន្សល់ទុក DNA របស់អ៊ីជាលូ អាចទៅរួចទេថាអ៊ីចុងជៀនរំលោភមិនសម្រេចហើយសម្រាប់អ្នកស្លាប់ របួសនៅទ្វារមាសអ្នកស្លាប់មិនទុកថាធ្ងន់ធ្ងរសន្និដ្ឋានបានថាកើតមានពីការមានភេទសម្ព័ន្ធដែលរំភើបមិនត្រូវរំលោភ អ៊ីជលូនិងលឿងមីណាស្គាល់អ៊ីចុងជិននៅក្នុងបារមានអ្នកអះអាងថាពីរអ្នកនឹងព្រមទៅជាមួយគ្នាពិតមែនណា តាមការធ្វើកសវិច័យយើងជួបស្រាចំនួនច្រើននៅក្នុងក្រពះរបស់អ៊ីជឺលូហើយថ្នាំខេដែលធ្វើឲ្យប្រព័ន្ធប្រសាទផ្នែកកណ្ដាលមានការទប់ស្កាត់ធ្វើឲ្យមានការក្អួតយ៉ាងខ្លាំងទាល់តែប្រព័ន្ធដកដង្ហើមទៅចុកណែនហើយដាច់ខ្យល់ តាមការពិនិត្យឈាមនិងសរសៃសក់របស់អ្នកស្លាប់បញ្ជាក់ថាអ្នកស្លាប់បានប្រើថ្នាំខេតាមីនជាយូរណាស់មកហើយ ថ្មីបើប្រើថ្នាំមកយូរអ្នកស្លាប់អាចបង្ខំឲ្យលេបថ្នាំហួសកំណត់ក៏ថាបាន ត្រូវហើយខ្ញុំធ្លាប់និយាយឲ្យថាលើត្វិលអ៊ីជឺលូមានស្នាមជាំមើលរូប020ដល់035ក្រៅពីនេះមានស្នាមជាំលើដៃនិងជើងដោយត្រូវគេសង្កត់ពីខាងលើហើយអ្នកនឹងក៏ច្បាត់ក្រៀមនាងយ៉ាងខ្លាំងរួចហើយបង្ខំឲ្យបើកមាត់យកខេតាមីនទាំង10ញាត់ចូលទៅក្នុងមាត់របស់នាង អ្នកស្លាប់ត្រូវបង្ខំឲ្យផឹកស្រាព្រោះលើមុខរបស់នាងកម្រាលពុកនិងខ្នើយសុទ្ធតែមានស្នាមស្រា យើងវាស់ចង្អុលដៃនិងមេដៃរបស់អ៊ីចុងជៀនប្រវែងគឺ7អ៊ីងត្រូវនឹងស្នាមជាំដែលនៅចង្ការរបស់អ៊ីជឺលូម្យ៉ាងទៀតដែលឃើញនៅក្នុងរូបក្នុងមាត់របស់អ៊ីជឺលូមានស្នាមជាំកោងខ្ញុំសន្និដ្ឋានថាកើតពីមនុស្សម្នាក់បង្ខំឲ្យហាមាត់ញាត់10ចូលក្នុងមាត់ចុងក្រោយក្បាលរបស់អ្នកស្លាប់មានស្នាមរបួសសន្និដ្ឋានថាមុនស្លាប់អ្នកស្លាប់ធ្លាប់ត្រូវគេយកអាវុធធ្ងន់វាយ យើងធ្លាប់ត្រួតពិនិត្យវត្ថុដែលយកមកពីកន្លែងកើតហេតុហើយប្រៀបធៀប DNA ដែលអាចបញ្ជាក់ថាជារបស់អ្នកស្លាប់របួសត្រង់សៀតផ្កាដែលត្រូវវាយដោយរបស់រឹង នៅពេលតែមួយលើវត្ថុឃើញកញ្ចៅដៃរបស់អ៊ីចុងជៀនដូចគ្នាអ្នកសម្លាប់អ្នកស្លាប់គឺគេ បង្ខំឲ្យផឹកស្រាហើយលេបថ្នាំថែមទាំងបំផ្លាញរាងកាយបែបនេះប្តឹងបានហើយ ពេលនេះបញ្ហាគឺយើងរកដល់ដែលដាក់ថ្នាំនោះមិនឃើញអ្នកស្លាប់ត្រូវបង្ខំឲ្យផឹកស្រាច្រើនណាស់ស្រាកំពុបលាងកាយដៃអស់ដូច្នេះនៅពេលនេះភស្តុតាងយើងមានមិនច្រើនមិនគ្រប់ប្តឹងទី យ៉ាងម៉េចដែរបានបញ្ញាប់មកណាអរគុណ ម៉ាដាមបានដំណឹងអីទេ អាស៊ីងប្រាប់ថាមានអ្នកឃើញឧបទ្ទហេតុក្រោយកើតហេតុបានឃើញអ៊ីចុងជៀនមានសាក្សីផ្ដោតចម្លើយដែលមានប្រយោជន៍ណាស់ គេពាក់ព័ន្ធជាមួយខ្ញុំហ៎ គាត់ឈ្មោះពូសុនស៊ីងប៉ារបស់លោក
អាតងកូនប្រុសខ្ញុំគឺមានចំណែកបំបីក្តីនេះហើយស្មានមកដល់ថាខ្ញុំបានជួយគេហើយទុកថាពីអ្នកឪកូនយើងនេះគឺសហការគ្នាដើម្បីបំបីក្តីចាំឲ្យចប់សិនទៅបានទេលោកអើយគ្មានបញ្ហាទេពួកលោកគឺពូកែស្រាប់ហើយទាំងផុតតាងអចារ្យណាត្រូវផុតតាងប្តឹងគុណអ្នកមាននោះឲ្យបានត្រូវលោកបាទលោកអ៊ំហើយអាយ៉ាមិនពិបាកនោះទេខ្ញុំគឺជាអ្នកចេះក្បាច់គុណត្រូវទៅជួយដល់អ្នកទុនខ្សោយគឺរឿងអយុត្តិធម៌ត្រូវតែជួយហើយនិយាយបានល្អណាស់យើងផ្ដាំទៅល្អទេឡោះសួរឲ្យអស់ភ្លីមកបើឃើញអ្វីខ្ញុំនឹងនិយាយឲ្យអស់អ៊ំស៊ីងជួយនិយាយពីស្ថានភាពឲ្យបានលម្អិតផងបានទេថ្ងៃនឹងគឺជាថ្ងៃអង្គារពេលព្រឹកម៉ោង7បន្តិចក្រោយពីហាត់ប្រាណខ្ញុំក៏ទៅហៅអាឈិនជាគុណសិស្សខ្ញុំផឹកតែពេលដែលខ្ញុំរៀបឆ្លងផ្លូវគឺមានឡានតូចមួយរីទៅរីមកដោយពូលៀបកែមចឹងខ្ញុំក៏បញ្ញាប់ថយក្រោយភ្លាមឡើងលុកលឹងអត់លីងសំណាងណាស់ខ្ញុំជើក្បាច់គុណកុំឲ្យខ្លាយទៅជាខ្មោចបាត់ហើយណារួចហើយខ្ញុំក៏បានឮសំឡេងជន់ហ្វ្រាំងលាន់ឡើងសគិតទៅជាខ្ញុំគិតថាខាងមុខច្បាស់ជាមានរឿងអីខ្ញុំក៏ទៅមើលភ្លាមហើយក៏មានរឿងផ្លែតវិបកលោកជេម្នាក់ឡើងដួលដេកស្ដោកហើយក៏ចាប់ជើងខ្លួនឯងស្រែកមិនឈប់នោះទេហើយប្រាប់ថាឈឺណាស់តាមបទពិសោធន៍ច្រើនឆ្នាំរបស់ខ្ញុំអាចមើលដឹងថាជើងបាក់ហើយខ្ញុំក៏បញ្ញាប់ទេរោគ999អាកូនអ្នកមាននឹងមិនព្រមចុះពីលើឡានទេហើយខ្ញុំក៏បានជេរវាពី3ម៉ាត់ថែមទៀតទៅដើម្បីបញ្ចេញកំហឹងរបស់ខ្ញុំនឹងណាខ្ញុំសម្លាប់មនុស្សជឿគិតថាមុខគេច្បាស់ជាភ័យព្រោះបុកគេស្លាប់ទើបដល់ចម្លើយឲ្យប៉ូលីសបែបនឹងពីស្អែកឡើងមើលកាសែតទើបដឹងថាគេបានសម្លាប់មនុស្សស្រីម្នាក់នៅក្នុងសន្តាគារគឺបែបនឹងខ្ញុំចាំច្បាស់ណាស់ណាទាំងទីអ៊ំស៊ីងច្បាស់ហើយថាលឺអ៊ីចុងជៀននិយាយថាសម្លាប់មនុស្សច្បាស់ណាស់ព្រោះអាកូនអ្នកមាននឹងវាមិនស្គាល់ខ្ញុំប៉ុន្តែខ្ញុំស្គាល់វាមានព័ត៌មានជាមួយមនុស្សស្រីជាច្រើនណាស់លើកនេះប្រហែលជាវាលេងឆ្នាំទាល់តែមានរឿងចម្លើយរបស់ខ្ញុំមានប្រយោជន៍ដែរទេចាមានអរគុណអ៊ំស៊ីងអូមិនច្បាច់អរគុណទេខ្ញុំប្រាប់ឲ្យថាខ្ញុំគឺជាអ្នកចេះក្បាច់គុណត្រូវតែជួយអ្នកទុនខ្សោយរឿងអយុត្តិធម៌ខ្ញុំត្រូវតែជួយអរគុណអ៊ំស៊ីងផ្នែកសាកសីយើងមានចម្លើយរបស់បុគ្គលិកសន្តាគារអះអាងថាអ៊ីចុងជៀនធ្លាប់បង្ខំអ្នកស្លាប់រឿងផោះតាំងផ្នែកផោះតាំងអះអាងថាអ៊ីចុងជៀនប្រើរបស់វាយអ្នកស្លាប់ការផ្ដល់ចម្លើយរបស់អ៊ំស៊ីងអ៊ីចុងជៀនអាចសារភាពថាសម្លាប់មនុស្សម៉ាដាមយើងអាចទៅមើលបន្តបានទេខ្ញុំជឿលោកនាយកៅនឹងអនុម័តប្តឹងថាអ៊ីចុងជៀនបានសម្លាប់មនុស្សកម្មតាមស្នងហើយអាកូនអ្នកមានមនុស្សដូចគេត្រូវបានទទួលកម្មមើលទៅពួកយើងបានញ៉ាំឆ្ងាញ់ទៀតហើយមែនទេណែឆាប់សរសេររបាយការណ៍ឲ្យលោកនាយកៅទៅរួចចាំគិតថាញ៉ាំអីទទួលបញ្ជាមានសាកសីផោះតាំងល្បីថាវិនសាន់សារភាពសម្លាប់មនុស្សផ្នែកបណ្ដឹងមាន3ចំណុចសំខាន់យើងគ្មានឱកាសឈ្នះទេមេទ្វីចូលមិនពិតទេមែនទេមិនតន់ចាប់ផ្ដើមផងក៏រីថយហើយគ្រប់ក្តីជាងវិភាគយ៉ាងលម្អិនហើយវាតម្លៃឲ្យច្បាស់ថ្មីបើឱកាសចាញ់មានច្រើនជាងតែយើងត្រូវតែស៊ូយ៉ាងមានកិត្តិយសលោកប្រធានអ៊ីបារម្ភពីរឿងក្តីនេះណាគាត់ធានាថាបើនាងជួយឲ្យកូនប្រុសគាត់ឈ្នះក្តីនោះតំណែងទីប្រឹក្សាផ្នែកច្បាប់របស់ក្រុមហ៊ុនគឺជារបស់នាងសម្រាប់កូនប្រុសគាត់ត្រូវតែមិនអីលោកទៅប្រាប់គាត់ទៅថាកុំបារម្ភអ្វីដៃអត់ធ្លាក់សោះលោកគ្រូវ៉ាអរុនសួស្តីអ្នកទាំងអស់គ្នានេះមិនដែរអូសង្ហាណាស់លោកគ្រូអ៊ំស៊ីទៅស៊ីការបែបទេទៅស៊ីការមិនចាំបាច់ថៃរឿងសង្ហារត់ណានេះទេស្អែកនេះខ្ញុំមានរឿងសំខាន់ត្រូវឡើងតុលាការចឹងហើយត្រូវស្លៀកពាក់អាវធំខ្សែក្រវ៉ាត់ក៏ស្បែកជើងប៊ូໄວបើគូនេះចាប់បន្តិចគូថ្មីក៏មានដែរខ្លាចតែវាមិនស៊ីជាមួយជើងតើមិនសង្ហាហើយពួកឯងគិតចំណេចដែរលោកគ្រូខ្ញុំមិនយល់ថាលោកគ្រូនិយាយរឿងអីតទៅសោះហើយនេះនិយាយថាស្អែកទៅឡើងតុលាការជាទីគោរពគោលដៅគឺទៅតុលាការមែនទេលោកជាអ្នកទោសមែនទេអើយស្អែកខ្ញុំត្រូវឡើងតុលាការដើម្បីធ្វើជាសាស័យចង្អុលមុខអាឃាតកោឲ្យវាចូលគុកនេះណាយល់ទេអូលោកបកែណាស់លោកគ្រូគឺជាគំរូពលរដ្ឋល្អជួយកម្ចាត់ជនល្មើសមិនត្រឹមតែប៉ុណ្្នឹងទេខ្ញុំមិនខ្លាចអំណាចអ្នកណាឡើយប្រឆាំងនឹងអ្នកមានអំណាចដឹងទេថាខ្ញុំទៅយកអ្នកណាចូលគុកគឺកូនប្រុសរបស់ក្រុមហ៊ុនហុងឈូធានអ៊ីចុងធាននោះអីអូលោកបកែមែន
លោកគ្រូខ្ញុំឃើញព័ត៌មានរឿងកូនអ្នកមានជួជាតិតែសម្លាប់មនុស្សស្រីហើយខ្ញុំចង់សួរបន្តិចថារំលោភហើយសម្លាប់ឬក៏សម្លាប់ហើយរំលោភតើយ៉ាងម៉េចទៅ សំទូនរឿងក្តីនេះកំពុងតែពិចារណានៅក្នុងតុលាការមិនអាចនឹងជាអ្វីបានឡើយ អូមិនអីទេលើកនេះលោកគ្រូធ្វើបានល្អណាស់ខ្ញុំសម្រេចចិត្តហើយស្អែកបិទហាងខ្ញុំបបួលមិត្តភក្តិខ្ញុំទៅផ្ដល់កម្លាំងចិត្តដល់លោកគ្រូនៅតុលាការខ្ញុំក៏ចង់ទៅដែរ ណនណាគុំទៅគ្នាច្រើនអីណាទៅបបួលអាពីងបបួលជូចៅចុងបបួលពឆៃជីមនុស្សច្រើនវាស្មុកស្មាញ បានលោកគ្រូអូល្អណាស់ខ្ញុំចូលចិត្តមើលរឿងមានតុលាការពេលនេះបានទៅតុលាការផ្ទាល់ភ្នែកមើលតុលាការកាត់ក្តីហើយ ណែជើងក្បាលចង់ទៅការតើហ៎ បានមិនទៅទេបញ្ជាក់ថាឆ្នាំរឹកលោកមិនបកែអើយលោកគ្រូខ្ញុំនឹងបបួលជូចៅចុងមានលេខទូរស័ព្ទគេទេ មាននៅក្នុងទូរស័ព្ទចាំបាប់ឲ្យមើល ល្អនេះទូរស័ព្ទខ្ញុំយ៉ាងម៉េចនឹង អាយ៉ាលោកគ្រូទូរស័ព្ទលោកគ្រូដូចជាខូចហើយនេះ អញ្ចឹងតើទើបបានជាមួយរយៈនេះរលត់ញឹកញាប់ណាស់ចុចចាំម៉េចក៏មិនចេញអញ្ចឹងចុះឯងទៅប្រាប់អ្នកផ្សេងទៅណា បានពេលខ្ញុំរត់ឲ្យអ៊ំឈិនរួចខ្ញុំនឹងទៅភ្លាមចិត្តរួចហើយណាអ៊ំឈិនមកឆាប់ឡើងយ៉ាងម៉េចហើយវិនគូរួចនៅប៉ារឹងខ្លួនអស់ហើយនេះ កុំកំរាចិត្តរួចទៅហើយ បាទ អាតុងស្អែកនេះឡើងតុលាការឲ្យថាមើលវាអាចថ្មីឬមួយក៏អាចចាស់ ពាក់អាចាំងវាស្រួលជើងវាមិនមួម៉ៅផងអូខេត្រូវហើយតាថ្មីវាស្អាតពាក់ទៅគឺមិនអាក្រក់មើលទៅតុលាការជាទីគោរពធ្វើសាកសីឲ្យឯងផងណារឿងសំខាន់ម្លឹងប្រហែលជាត្រូវនៃជ័យយូរ មិនខ្លាចស៊ីជើងទេអី បន្តិចបន្តួចទ្រាំបាន តែមិនអីទេការធ្វើសាកសីគ្រាន់តែអង្គុយស្ងៀមប្រហែលជាមិនអីទេ នេះជួយត្រូវណាស់យើងសម្រាប់ចិត្តពាក់គូថ្មីចុះ ត្រូវហើយប៉ាស្អែកប៉ាជិះតាក់ស៊ីទៅខ្លួនឯងទៅព្រោះវាស្រួលជាងខ្ញុំនឹងអ៊ីវ៉ាជូនទៅមិនកើតទេ ឯងជាផ្នែកផុតតាំងចំណែកអ៊ីវ៉ាជាមេធាវីកូនអ្នកមាននោះហើយយើងជាអ្នកសាកសីដើមចោតលោហើយដែលយើងទៅរៀងខ្លួនបែបហ្នឹង អ៊ីវ៉ាគេប្រាប់ពីស្ថានភាពមកហើយប៉ាក៏និយាយតាមការពិតទៅ ហើយយើងនិយាយតាមការពិតហើយយើងជាសាកសីមាត់ទើបយើងបារម្ភថាណែរឿងនេះ ដែលប៉ាបារម្ភព្រោះប៉ាខ្លាចអ៊ីវ៉ាចាញ់ក្តីមែនទេ មែនហើយអ៊ីវ៉ាគឺជាមេធាវីមិនអាចចាញ់ក្តីទេតែបើក្តីនេះត្រូវចាញ់នោះជើងនោះខ្លាចគេខឹងមិនពេញចិត្តនឹងជើងនឹងណា អត់ទេអ៊ីវ៉ាជាអ្នកអាជីពបែងចែករឿងការងារនិងរឿងផ្ទាល់ខ្លួន បែបហ្នឹងគឺល្អណាស់ជាអ្នកអាជីពត្រូវតែសប្បាយចិត្តគឺបាទ មកវិញហើយ ម៉ាក់មកវិញហើយ ណែ ប៉ា អ៊ីវ៉ាប៉ាទៅដួសស៊ុបចូលមកឲ្យប៉ាកម្ដៅជូរមកហើយណា អរគុណប៉ាបងសម្លាញ់ធ្វើអីហ្នឹងគូរូកែ ទៅគូរួចមើលទៅ ដូចជាប៉ាណា មែនហើយអង្គុយយូរណាស់សមហើយ ប្រមូលទុករួចទៅលាងដៃទៅ ចាំម៉ែ តោះ មកហើយស៊ុបមាន់មកហើយ ប៉ាខ្ញុំទិញឲ្យមើលស្រឡាញ់ទី ស្រឡាញ់ណាស់ត្រូវចិត្តមែនទែនអាចាស់មករយៈនេះគឺឆាប់រលត់កំពុងតែចង់បានថ្មីល្មមណែសុកក៏ទិញឲ្យហ៎ ខ្ញុំឮប៉ារអ៊ូទូរស័ព្ទនេះជារបស់មិត្តភក្តិខ្ញុំធ្លាប់ប្រើគេថាល្អណាស់ខ្ញុំសាកថ្មឲ្យហើយអក្សរក៏ធំពេលប្រើមិនចាំបាច់ពាក់វ៉ែនតាលេខទូរស័ព្ទខ្ញុំសេវឲ្យហើយ ល្អណាស់មានអ្នកទេមកនឹងដឹងអរគុណណាស់ មិនអីទេ មើលឯងជួយដូរស៊ីបន្តិចមកប៉ានឹងបានប្រើ បានហើយមើលទៅតល់តែររឿងរអ៊ូហើយទើបមានអ្នកទិញកាដូឲ្យ បានអញ្ជើញរអ៊ូទេ អូនចង់បានដែរ កូនចង់បានដែរមែនទេ កូនក៏ចង់បាន ប៉ាស្អែកពេលទៅតុលាការខ្ញុំត្រូវសួរប៉ាបើសម្ដីរបស់ខ្ញុំវាដូចជាខ្លាំងប៉ាកំខឹងនឹងខ្ញុំណាព្រោះវាជារឿងការងារទេ អើយលោកអើយរឿងនេះគឺប៉ាដឹងណាស់នៅឯណាក៏ប៉ានិយាយដូចតែគ្នាដែរប៉ាគឺចូលចិត្តនិយាយការពិតណាស់ឯងកុំបារម្ភអីធ្វើតាមទូនាទី ប៉ានិយាយបែបនេះខ្ញុំទុកចិត្តហើយ អូនប្រញាប់ញ៉ាំស៊ុបទៅប៉ាខំធ្វើឲ្យណា នេះជាស៊ុបមាន់ដាក់ចិនសិនឯងត្រូវបើឈ្ងុយខ្លាំងណាស់ញ៉ាំឲ្យច្រើនទៅ ឈ្ងុយណាស់ ញ៉ាំទៅ ចាដឹងហើយមានអីយប់ឲ្យប៉ានៅធ្វើអាហារទៀតមែនទេ ស៊ុបគ្រាប់ឈូកប៉ាធ្វើពេលយប់ឲ្យអូន ទៅប្រាប់ឲ្យគាត់ប្រញាប់ដេកទៅ អ
អូនក៏ឆាប់គេងដែរទេ ដឹងហើយបងក៏ដឹងថាខ្ញុំត្រូវឡើងតុលាការត្រូវត្រៀមឲ្យស្រែកវាយខ្លះឲ្យយំ បងដឹងថាអូនឈ្នះខ្លាមករហូតតែក្តីនៅលើកនេះបងយល់ថាអូនពិបាកហើយ ខ្លាមុនក៏មិនស្រួលវាយឯណាបងកុំបារម្ភអីខ្ញុំវាយមួយប្រព្រឹត្តភ្នែកទីលើកនេះចំណុចដែលពិបាកគឺមានប៉ាបងជាសាក្សីខ្ញុំខ្លាចតែគាត់ខឹង ប៉ាបារម្ភខ្លាចអូនចាញ់អូនបារម្ភខ្លាចប៉ាខឹងអូនក៏ទិញទូរស័ព្ទឲ្យគាត់ធ្វើស៊ុបមាន់ឲ្យអូនបងគិតថាគ្មានបញ្ហាទេ តែអ្នកដែលខ្ញុំបារម្ភបំផុតនោះគឺបងនេះឯង បងគិតថាយើងជាគ្រួសារតែមួយសំខាន់គឺក្តីសុខចាញ់ឬឈ្នះមិនមែនជារឿងសំខាន់ទេមែនអត់ បាននឹងជួយឲ្យកុំប្រកាសឈ្នះក្តីនោះតំណែងទីពឹក្សាផ្នែកច្បាប់របស់ក្រុមហ៊ុនគឺជារបស់នាង អ៊ីវ៉ាខ្ញុំនឹងកើតអីទេនិយាយមកខ្ញុំមិនកើតអីទេមែនទេ ខ្ញុំមិនដែលបណ្ដោយឲ្យលោកមានរឿង ប៉ុន្តែលើកនេះវាធ្ងន់ធ្ងរខ្លាំងណាស់ លោកត្រូវជឿជាក់ថាមិនអីត្រូវជឿជាក់លើខ្ញុំដូរខោអាវដូរស្បែកជើងថ្មីលុបមុខកោរពុកមាត់ធ្វើឲ្យស្អាតហើយសមរម្យចង់ឈ្នះលោកត្រូវទៅជួបចៅក្រមនិងគណៈវិនិច្ឆ័យដោយសមាជិកភាពដែលល្អខ្វះមួយយ៉ាង សុំទោស ចាំឲ្យច្បាស់លោកកើតមកពីក្រុមគ្រួសារដែលល្អមានការសិក្សាមានអនាគតដែលល្អតទៅលោកត្រូវគ្រប់គ្រងការងារលំដាប់ប្រទេសត្រូវខ្វាយខ្វល់ពីអ្វីដែលលោកមានត្រូវយល់ថាការឲ្យល្អជាងការបានដែលកន្លងមកលោកជួយផ្នែកសប្បុរសធម៌មកច្រើនណាស់ដូច្នេះលោកគ្មានថ្ងៃសម្លាប់មនុស្សលោកបរិសុទ្ធគ្មានធ្វើខុសអូខេ អូខេ សួស្តី គោរមតាមរបាយការណ៍របស់ផ្នែកផតតាំងនិងពេទ្យកោសលវិច័យនិងការផ្តល់ចម្លើយរបស់សាក្សីជឿបានថាអ្នកស្លាប់អ៊ីជឺលូត្រូវចុងចោតអ៊ីចុងជៀនប្រើហិង្សាបង្ខំឲ្យលេបថ្នាំញៀនហួសកម្រិតធ្វើឲ្យអ្នកស្លាប់បាត់បង់ជីវិតព្រោះលេបថ្នាំហួសកំណ អ ត់ រគុណម្ដាមលីងតុលាការជាទីគោរពខ្ញុំបានអត់សំណួរ សួស្តីម្ដាមលីង សួស្តី របាយការណ៍របស់ផ្នែកផុសតាងកន្លែងកើតហេតុមានឈាមរបស់អ្នកស្លាប់មានស្នាមក្រយ៉ៅដៃកូនក្តីរបស់ខ្ញុំគឺត្រូវចោទប្រកាន់ពិតមែនទេ មែនហើយ ដែលអះអាងបានថាកូនក្តីរបស់ខ្ញុំប្រើហិង្សាលើអ្នកស្លាប់តែមិនបានធ្វើឲ្យគេស្លាប់មែនទេ មែន របាយការណ៍របស់ផ្នែកកសលវិច័យអ្នកស្លាប់ត្រូវកូនក្តីរបស់ខ្ញុំច្របាច់ចង្ការយ៉ាងខ្លាំងក្នុងមាត់របស់អ្នកស្លាប់មានស្នាមរបួសស្រដៀងមាត់ដងបញ្ជាក់ថាកូនក្តីរបស់ខ្ញុំបង្ខំឲ្យអ្នកស្លាប់ហាមាត់ដើម្បីដាក់ថ្នាំចូលក្នុងមាត់អ្នកស្លាប់បង្ខំឲ្យលេបថ្នាំញៀនមែនទេ មែន នឹងហេតុការណ៍ដែលនាងឆ្លើយថាមែនទាំងរឿងកូនក្តីរបស់ខ្ញុំប្រើហិង្សាអ្នកស្លាប់ហើយបង្ខំអ្នកស្លាប់ឲ្យលេបថ្នាំរឿងទាំងអស់មានអ្នកណាឃើញផ្ទាល់ភ្នែកទេ មានទេ គិតអាចទៅរួចបានទេដែលអ្នកស្លាប់អាចយកដបថ្នាំញាត់ចូលក្នុងមាត់ខ្លួនឯងដែលពេលហ្នឹងគេនិងកូនក្តីរបស់ខ្ញុំកំពុងតែសេពថ្នាំដោយអារម្មណ៍រំជើបរំជួលនាងគិតថាអាចទៅរួចទេដែលពួកគេអាចមានភេទសម្ព័ន្ធគ្នាកូនក្តីរបស់ខ្ញុំអាចយកដៃច្របាច់ចង្ការអ្នកស្លាប់ដើម្បីថើបទើបមានស្នាមត្រង់ចង្ការ តុលាការជាទីគោរពខ្ញុំជំទាស់សំណួរមេធាវីចុង ប៉ូលីសនៅក្នុងហេតុការណ៍ដែលសាក្សីផុសតាំងមិនទាន់ក្រុងប្តឹងកូនក្តីរបស់ខ្ញុំដោយការសន្និដ្ឋានដែលមិនយុត្តិធម៌ តុលាការអនុម័តភស្តុតាងរបស់ប៉ូលីសហើយសម្រេចថាអាចប្តឹងបានជំទាស់មានប្រសិទ្ធភាពអនុញ្ញាតមិនបាច់ឆ្លើយសំណួរ
មេធាវីចុងចោតចូលប្រយ័ត្នសម្ដីនិងសំណួរផងសួរបន្តបាទ តុលាការជាទីគោរពខ្ញុំអត់សំណួរហើយ យប់ហ្នឹងប្រហែលជាម៉ោង 2 ខ្ញុំយកអាហារឡើងទៅបន្ទប់607បានបើកទ្វារអ្នកស្លាប់ព្យាយាមចេញទៅតែត្រូវចុងចោតចាប់ជាប់អូសនាងចូលបន្ទប់ដោយហិង្សា ដែលលោកនិយាយលោកឃើញចុងចោត5អំពើហិង្សាលើអ្នកស្លាប់ទាប់ភ្នែកមែនទេ មែន អរគុណ ពេលប្រក្រៅកើតហេតុលោកត្រូវប៉ូលីសចាប់ព្រោះអ្វីទៅ ខ្ញុំចូលក្នុងបន្ទប់607ជាបន្ទប់របស់ចុងចោតលួចនាឡិការបស់គេ លោកមិនមែនតែលួចនាឡិការបស់គេទេលោកមូលបង្កាច់គេថាសម្លាប់មនុស្សព្រោះលោកគុំគួនគេមែនទេ ថាម៉េចហ្នឹង ឆ្លើយថាមែនឬមិនមែន មិនមែនទេខ្ញុំមិនដែលមានរឿងជាមួយគេផ្សងសឹកនឹងគេធ្វើអីទៅ លោកធ្វើការនៅ Niti Hotel យូរប៉ុណ្ណាហើយ ជិត1ឆ្នាំ 1 ឆ្នាំមុនលោកនៅឯណា Wonderful Hotel ធ្វើផ្នែកអីទៅ បម្រើការខាងភេសជ្ជៈ តាមសំណុំរឿងលោកត្រូវ Wonderful Hotel ដេញចេញព្រោះអីទៅ នាងដឹងហើយមកសួរធ្វើអីទៀត សាក្សីលោកត្រូវឆ្លើយនឹងសំណួរមេធាវីចុងចោត លួចអីវ៉ាន់ លីងជាកាញ់អ្នកគ្រប់គ្រង Wonderful Hotel ប្រាប់ថាក្រោយលោកត្រូវដេញចេញលោកខឹងណាស់និយាយថាស្អប់សន្តាគារនេះម្ចាស់សន្តាគារចិត្តខ្មៅដូចមិនមែនមនុស្សលោកនិយាយថាបើមានឱកាសលោកនឹងវិលមកសងសឹកឲ្យស័ក្តិសមលោកធ្លាប់និយាយបែបនេះ យ៉ាងម៉េចខ្ញុំត្រូវគេដេញចេញខ្ញុំត្រូវខឹងចឹងហើយ ម្ចាស់សន្តាគារ Wonderful Hotel គឺកូនក្តីរបស់ខ្ញុំ Wilson E ចុងជៀនលោកថាចម្លែកទេលោកនិយាយថាបើលោកមានឱកាសលោកត្រូវសងសឹកដែលរឿងនេះលោកធ្លាប់ប្រកាសមែនទេ គឺខ្ញុំពេលហ្នឹងខ្ញុំខឹងខ្លាំងណាស់ខ្ញុំនិយាយមិនបានគិត បញ្ជាក់ថាលោកមិនត្រឹមតែលួចលោកជាចៅដែលនិយាយកុហកហើយចាំរឿងគុំគួនលោកចង់ឲ្យកូនក្តីរបស់ខ្ញុំស្លាប់ទើបមួលបង្កាច់គេមែនទេ នាងនិយាយស្អីហ្នឹងកុំនិយាយផ្ដេសផ្ដាសណាតុលាការជាទីគោរពគេកុហកគេមួលបង្កាច់ខ្ញុំនាងជើងល្អកុំនិយាយផ្ដេសផ្ដាសសោះណា សាក្សីរក្សាភាពស្ងប់ប្រយ័ត្នសម្ដីលោកធ្វើបែបនេះតុលាការនឹងប្តឹងលោកពីបទល្មើសនឹងតុលាការ តុលាការជាទីគោរពគណៈវិនិច្ឆ័យសូមសម្រេចថាសាក់ស៊ឺវ៉ាងសុនអាន់ចារឹកមានបញ្ហាជាសាក្សីដែលជឿជាក់មិនបាន ខ្ញុំបាទពូស៊ិនស៊ីងសូមស្បត់ថាសម្ដីដែលខ្ញុំនិយាយសុទ្ធតែជាការពិតគ្មានពាក្យកុហកឡើយយ៉ាងប្រកបណាស់ខ្ញុំបានឃើញលោកជើងម្នាក់ដេកស្ដុកយកដៃចាប់ជើងស្រែកមិនឈប់ប្រហែលជាបាជើងខ្ញុំមិនបងអង្គយូរក៏ប្រញាប់ទេរោគ999ក្រោយលោកប្តឹងមានអ្វីកើតឡើងទៅរួចហើយក៏ឃើញកូនអ្នកមានម្នាក់នេះកូនអ្នកមានដៃសាសេនិយាយជាចង់ចោតក្នុងក្តីអ៊ីចុងជៀនមែនទេមែនហើយគឺបុកហើយគឺមិនព្រមចុះពីឡានហើយខ្ញុំក៏បានទៅជួយគេដែរសាសេឃើញទេតែចង់ចាត់កំពុងធ្វើអ្វីកំពុងនិយាយទូរស័ព្ទលោកបានលើចង់ចាត់និយាយអីបានលឺណាស់ចង់ចាត់និយាយអ្វីគឺនិយាយថាសម្លាប់មនុស្សអរគុណតុលាការជាទីគោរពខ្ញុំអស់សំណួរ ហេលោកគ្រូអស់ចាស់ណាស់អស់ចាស់ សូមរក្សាភាពស្ងប់ស្ងាត់ តុលាការជាទីគោរពសាក្សីពូស៊ុនស៊ីងជាឪពុកស្វាមីខ្ញុំត្រូវរៀបរាប់ពីសម្ព័ន្ធភាពរវាងពួកយើងជូនតុលាការជ្រាបដែលបន្តទៅខ្ញុំត្រូវសាកសួរសូមតុលាការជាទីគោរពមេត្តាអនុញ្ញាត មេធាវីចុងចោតផ្ដើមសាកសួរបាន លោកពូ បាទ ដែលលោកនិយាយថាលោកបានឮកូនក្តីរបស់ខ្ញុំពេលកើតហេតុនិយាយទូរស័ព្ទនិងសម្ដីដែលថាខ្ញុំសម្លាប់មនុស្សមែនទេ មែនហើយខ្ញុំបានឮច្បាស់ណាស់គឺបាននិយាយថាសម្លាប់មនុស្សច្បាស់ណាស់គឺជាគេ លោកច្បាស់ហើយថាស្ដាប់មិនខុស ស្ដាប់មិនខុសឡើយ ការផ្ដល់ចម្លើយរបស់លោកក៏ត្រាថាពេលហ្នឹងលោកឃើញឡានមួយបើករ៉េទៅមកដូចពស់វាលោកនិយាយថាសំណាងភ្ញាក់លោតថយតន់អស់ប្រលឹងរលីងមែនទេ មែនខ្ញុំធ្លាប់បាននិយាយបែបនេះខ្ញុំខ្លាចការពិតមែនចំណាននេះហើយខ្ញុំចេះក្បាច់គុណជួបរឿងច្រើនណាស់ដូចពេលនឹងដែលធ្លាប់និយាយប្រាប់នាងមានមេម្នាក់នាំមនុស្សមុខមាត់កាចច្រើនអ្នកមកហាងរបស់ខ្ញុំ លោកពងសូមកុំបដូររឿងខ្ញុំមិនបានសួរកុំឆ្លើយពេលហ្នឹងលោកភ្ញាក់ទាល់តែលូតកិច្ចមែនទេ អើយមានឡានសម្ដៅមករកខ្ញុំហើយខ្ញុំក៏បានលុតកិច្ចចេញទៅ ខ្ញុំចង់ដឹងថាព្រោះលោកភ័យខ្លាំងលោកប្រហែលជាស្ដាប់ខុស មិនខុសឡើយខ្ញុំស្ដាប់មិនខុសឡើយគឺនិយាយថាសម្លាប់មនុស្សច្បាស់ណាស់ របាយការណ៍របស់ពេទ្យកូនក្តីរបស់ខ្ញុំពេលហ្នឹងព្រោះលេបថ្នាំលើកំណត់ទើបធ្វើឲ្យបាត់សតិពេលដែលកូនក្តីខ្ញុំបើកឡានហើយបុកយាយម្នាក់គេគិតថាគេបុកមនុស្សស្លាប់ទើបគេប្រញាប់ទេរកជំនួយគេនិយាយពាក្យថាខ្ញុំបុកមនុស្សស្លាប់
មិនមែនដូចជាលោកពូនិយាយខ្ញុំសម្លាប់មនុស្សលោកពូលោកស្ដាប់ខុស មិនមែនតែជិះខ្ញុំល្អណាស់យើងស្ដាប់មិនខុសទេអ៊ីវ៉ា លោកពូលោកត្រូវហៅខ្ញុំថាមេធាវីចូលឬមួយអ្នកមេធាវីចូលលោកពូសុំសួរបន្តែងលោកប្រើទូរស័ព្ទស៊េរីនេះមែនទេ មែនគឺអ៊ីមេធាវីចូលជាអ្នកទិញឲ្យខ្ញុំ ស៊េរីនេះប្រើល្អទេ បាទល្អសំលេងច្បាស់ណាស់អសរធំណាស់អ្នកណាទេមកមិនទេមកក៏ដឹង និ ដែរ យាយបែបនេះលោកមានន័យថាមុននឹងមានអ្នកទេមកលោកមិនបានឮសំឡេងទូរស័ព្ទ មុនគឺមិនល្អមួយនេះគឺល្អណាស់ ខ្ញុំសុំសាកបន្តែងគ្រប់គ្នាឮហើយសំឡេងទូរស័ព្ទនេះទុកថាលឺណាស់ហើយនេះជាកន្លែងពិសេសរបស់ទូរស័ព្ទស៊េរីនេះគោលដៅគេសម្រាប់មនុស្សចាស់ដែលបាត់បង់ការស្ដាប់ជាច្រើនអ្នកហៅទូរស័ព្ទស៊េរីនេះថាទូរស័ព្ទមនុស្សចាស់ច្រើនអ្នកបានប្រើទៅនិយាយថាវាល្អណាស់មិញលោកពូនិយាយថាទូរស័ព្ទនេះល្អជាងទូរស័ព្ទចាស់ក៏ព្រោះថា នេះជិះចប់ហើយនៅ មែនហើយអញ្ចឹងឆ្លើយនឹងសំណួរលោកពូលោកស្ដាប់សំណួរខ្ញុំមិនច្បាស់ខ្ញុំសួរម្ដងទៀត នេះមិនចាំបាច់ខ្ញុំលឺខ្ញុំសារភាពថាទូរស័ព្ទ record នេះល្អប្រើជាងអាចារ្យសំឡេងឬអក្សរធំតែមិនមែនទៅជិះខ្ញុំថ្លង់ឡើយទូរស័ព្ទ Siri នេះចំណុចច្រើនយ៉ាងដែលប្រើការបានល្អណាស់ទើបខ្ញុំថាល្អ សុំទោសលោកពូមិញនេះដែលខ្ញុំបែរទៅខ្ញុំគ្មាននិយាយអ្វីទេគ្រប់គ្នានៅទីនេះដឹងអស់ហើយគ្រប់គ្នាសាក់សីអាយុ63ឆ្នាំហើយការស្ដាប់របស់គាត់រមែងនឹងមានបញ្ហាគាត់ថាគាត់ភ្ញាក់ដែលឡានបើករ៉េទៅមកដូចជាពស់វាគាត់ភ័យលួងប្រលឹងរលីងដូច្នេះអាចទៅរួចបានថាពាក្យថាខ្ញុំបុកមនុស្សស្លាប់លោកពូស្ដាប់ខុសជាខ្ញុំសម្លាប់មនុស្សតុលាការជាទីគោរពនិងគណៈវិនិច្ឆ័យមេត្តាពិចារណាភាពគួរជឿជាក់របស់សាក្សីផងលោកពូលោកអាយុច្រើនមិនមែនជាបញ្ហាតែរាងកាយជាបញ្ហាលោកគួរតែទៅពិនិត្យត្រចៀកឬមួយក៏ទៅត្រួតពិនិត្យរាងកាយរក្សាខ្លួនណាអ៊ំ 推後及推算，決意將推翻，疑惑靜待日後尋事實未晚，就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回混亂狀態。可分析去拆解，怎解釋理性共情之解？